បានរៀបចំធ្វើកិច្ចអឺខួបកំណើតបានជាបុណ្យកុសលបំពេញបុណ្យថ្ងៃខួបកំណើតថ្វាយគុំព្រះបូជាផ្កាថ្វាយចង្ហាន់ដល់ព្រះសង្ឃមានឪពុកម្ដាយនៅក៏ទៅគោរពប្រណិប័តគាត់ណាហ្នឹងអឺបុណ្យកុសលហ្នឹងជួយបន្ថែមលើបុណ្យចាស់របស់យើងអឺព្រោះជីវិតរបស់យើងនេះ បានសុខចម្រើនសេរីសួស្តីដោយកម្លាំងបុណ្យបុណ្យហ្នឹងអំពើល្អហើយនឹងសេចក្តីព្យាយាមពេលបច្ចុប្បន្នហ្នឹងអឺព្រះអង្គសម្ដែងជាមួយអនាថបណ្ឌិតកសេដ្ឋីនិយាយពីរឿងបំណងប្រាថ្នារបស់សត្វលោកហ្នឹងមាន5ទី1ចង់បានអាយុវែងអឺទី2ចង់បានកិត្តិយសគេឈ្មោះអាយុវណ្ណៈសុខៈពលៈអាយុវណ្ណៈសុខៈចង់បានសេចក្តីសុខហើយនឹងចង់បានយសអធិបតីអឺជាធំអញ្ចឹងទៅហើយនឹងទី5ចង់បានថាបើស្លាប់ទៅសូមឲ្យខ្ញុំបានទៅកើតឋានសួគ៌អញ្ចឹងណាអឺឥឡូវមើលមើលចង់សាកឲ្យចាំបុយបំណងប្រាថ្នារបស់សត្វលោកហ្នឹងមើលរាប់សាមីណាទី1ចង់បានអាយុវែងសុខភាពល្អទី2ចង់បានវណ្ណៈនេះពណ៌សម្បុរនេះឲ្យបានស្អាតបាតសមរម្យទី3ចង់បានសេចក្តីសុខហ្នឹងហើយហើយនឹងទី4ចង់បានយសអឺកិត្តិយសគេឈ្មោះហើយនឹងទី5ចង់បានថាបើថាស្លាប់ទៅសូមឲ្យកើតឋានសួគ៌ប៉ុន្តែរបស់ទាំង5ហ្នឹងសុំគេមិនបានទេព្រះអង្គសម្ដែងពីហេតុនាំឲ្យបានរបស់ទាំង5ហ្នឹងទី1ជាអ្នកមានសទ្ធាជឿជឿប្រតនត្រ័យជឿបុណ្យជឿបាបជឿថាបើប្រឹងបើបើចង់បានប្រឹងហើយហើយយើងប្រឹងធ្វើល្អយើងបានផលល្អអត់អត់ផ្លូវកាត់ទេអត់ទៅឆក់ទៅលួចអីគេទេទី1មានសទ្ធាទី2មានសិលសិលធម៌រស់នៅល្អត្រឹមត្រូវសមរម្យចរិតរឹកពៀថ្លៃថ្នូរទី3ជាអ្នកចេះស្ដាប់ចេះរៀនសូត្រអឺទទួលយកចំណេះដឹងធម៌អាក្តីចំណេះដឹងអីផ្សេងផ្សេងក្តីទី4ជាអ្នកចេះបរិច្ចាគចែកទានមិនកំណាញ់ហើយទី5ជាអ្នកមានបញ្ញាមិនសូវជាមនុស្សអាសេមអាសាមញញ៉ៃច្រើនហេតុទាំង5ហ្នឹងនាំឲ្យបានផលទាំង5ខាងដើមមកសេចក្តីប្រាថ្នាណាមើលចង់សាកមើលកូនចៅមិញធ្វើម៉េចដើម្បីបានអាយុវណ្ណៈសុខៈយុសហើយនឹងបានទៅកើតឋានសួគ៌5មិញមានអីខ្លះមិញត្រូវជាអ្នកមានអីមិញមានសទ្ធាអឺហេតុណាហេតុអានោះផលឯង ជាអ្នកមានសទ្ធាជឿបុណ្យជឿបាបជឿគុណប្រតនត្រ័យទី2ជាអ្នកមានសិលសិលធម៌រស់នៅឲ្យល្អកុំប៉ះពាល់បៀតបៀនអ្នកដទៃទី3ជាអ្នកចូលចិត្តស្ដាប់ដើម្បីបានចំណេះដឹងមានសមាធិទី4ជាអ្នកចេះបរិច្ចាគមិនមានចិត្តកំណាញ់ស្វិតពេកទេចាំម៉ែចាំឪបងប្អូនទំនុកម្រងប្រសងអីយ៉ាងហើយនឹងទី5ជាអ្នកមានបញ្ញាមនុស្សហ្នឹងអត់ដើររវីមរវាមខឹងអានេះស្អប់អានោះតូចចិត្តនឹងអានេះមួម៉ៅនឹងនេះអត់សូវទេស្រាលណាញោមណាអាហ្នឹងបានណាប្រាថ្នាងាយបានសម្រេចបើញាតិញោមណាមួម៉ៅសៅមងបាក់ចិត្តដើរខឹងដើរស្អប់ទើសទូមនាស់ពេកធ្វើបុណ្យងាយបានផលទេវាស្ទះហ៎ញោមណាបាបហ្នឹងវាស្ទះមកអនុមោទនា។